បាទពាក់ព័ន្ធទៅនឹងមេស៊ុតអូស៊ីលដូចគ្នាបាទមេស៊ុតអូស៊ីលនឹងទៅជួង Fenerbahce ដែល Fenerbahce នឹងក្លាយជាក្លឹបទី5បាទនៅក្នុងអាជីពរបស់គេមុនទៅជួង Fenerbahce នោះបាទកីឡាករមេស៊ុតអូស៊ីលបានលេងឲ្យក្លឹបចំនួន4ផ្សេងគ្នាហើយថ្ងៃនេះ AMS Sport សូមបង្ហាញពីស្ថិតិដែលក៏បានលេងឲ្យក្លឹបទាំង4កន្លងមកនេះបាទទី1គឺបាទក្លឹប Schalke 04បាទក្លឹប Schalke 04នេះគឺជាក្លឹបដំបូងរបស់មេស៊ុតអូស៊ីលទីបានចូលរួមក្រុមយុវជនថ្នាលរបស់ Schalke នេះនៅក្នុងឆ្នាំ2005ហើយមួយរយៈខ្លីក្រោយមកទទួលបានឱកាសតម្លើងមកក្រុមធំរបស់ Schalke នៅ Schalke បាក់ខ្សែសម្រាប់យុទ្ធរបស់នេះរកបានមួយគ្រាប់នឹងអាស៊ី5គ្រាប់ពីការចូលលេង39លើកមុនពេលផ្លាស់ទៅចូលរួម Werder Bremen បាទគេនៅជាមួយ Werder Bremen ពី2008ដល់2010ពោលគឺក្រោយព្រឹត្តិការណ៍ World Cup 2010ទៅក៏ផ្លាស់ចេញពី Werder Bremen តែនៅក្នុងរយៈពេលប្រហែល2រដូវកាលនៅ Werder Bremen នោះបាក់គេគឺជាកីឡាករដែលមានបច្ចេកទេសល្អបង្កើតទំនាក់ទំនងយ៉ាងពិសេសនៅតំបន់បម្រើនិងតំបន់ប្រយុទ្ធហើយ Ozil ជាសមាជិកដ៏សំខាន់ក្នុងជម្រើស11អ្នកដំបូងនៅ Werder Bremen គេចូលលេងបាន108លើកហើយទាត់បញ្ចូលទី16គ្រាប់និងអាស៊ី54គ្រាប់បាទសម្រាប់ Werder Bremenបន្ទាប់ពីជោគជ័យនៅ World Cup ក៏ដូចជាបង្ហាញសមត្ថភាពក្នុងព្រឹត្តិការណ៍ FIFA World Cup 2010នៅអាហ្វ្រិកខាងត្បូងជាមួយក្រុមជម្រើសជាតិអាល្លឺម៉ង់នោះបាទកាលនោះគេនៅក្មេងទេកាលពី11ឆ្នាំមុនបាទ Mesut Ozil ក៏បានទៅចូលរួម Real Madrid បាទដោយការតាក់ទងពីសម្ដេចលោក Jose Mourinho ទៅទីនោះគេលេងពីឆ្នាំ2010ដល់2013នៅ Real Madrid កាលនោះផ្ទេរទៅតម្លៃតែ15លានយូរ៉ូទេហើយគេបានអភិវឌ្ឍសមត្ថភាពរបស់គេកាន់តែប្រសើរបាទក្លាយជា Playmaker ដ៏ល្អនៅលើទីលាននឹងអាចនិយាយបានថា playmaker ដ៏លេចធ្លោបំផុតម្នាក់នៅក្នុងពិភពលោកដែរហើយគេសហការគ្នាយ៉ាងស្អិតរមួតជាមួយនឹង Cristiano Ronaldo ជួយ Real Madrid ឈ្នះ La Liga រដូវកាល 2011-2012 និង Copa del Rey ឆ្នាំ2011ផងដែរនៅរាជធានីនៃប្រទេសអេស្ប៉ាញនោះ Ozil មានឱកាសចូលលេង159លើកបាទក្នុងសម័យដឹកនាំរបស់លោក Jose Mourinho ដោយរកក្របាបញ្ចុះទីបាន27គ្រាប់បាទរួមជាមួយនឹងការអាស៊ី80គ្រាប់បាទក្រោយលោក Jose Mourinho ចាក់ចេញទៅ Ozilក៏មិនស្ថិតក្នុងគម្រោងប្រាក់ប្រាស់របស់គ្រូថ្មីដែរអញ្ចឹងគេក៏បានចាក់ចេញមកចូលរួម Arsenal បាទក្នុងឆ្នាំ2013មកទល់នឹងដើមឆ្នាំ2021នេះបាទក្រោមការទិញយកពីលោក Arsene Wenger កាលនោះបាទកីឡាករមជ្ឈមណ្ឌលលេខ10 Arsenal រូបនេះរក្សាការលេងបានយ៉ាងល្អហើយឡើងកូតកាន់តែខ្លាំងតែម្ដងនៅទីនេះគឺជាកីឡាករល្អបំផុតម្នាក់របស់ Arsenal គឺជាជួរមុខតែម្ដងមុនពេលធ្លាក់កូតនៅក្នុងសម័យលោក Mikel Arteta បាទនៅក្នុងក្រុមកំភ្លើងធំ Arsenal ពីឆ្នាំ2013មកទល់នឹង2021បើមែនតែនទៅត្រឹមតែ2013មកទល់នឹងខែ3 2020ទេដែល Ozil បានចូលលេងសរុបទៅគឺថា254ប្រកួតរកក្របាល់បញ្ចុះទីបាន44គ្រាប់និងអាស៊ី77លើកបាទ